รุปนั่งจิบรีบซัวประยมันได้โจจัดตามนั้นสันดาปอดมิ้นตามมาในสังคมยูทูบแตงออกคณีทั้งไงนี้นิ่งขยมโซมเลิกยกอัตบอดมุ้ยได้เป็นจำลองเชิงท้าคลังบัดขังโปรโปรผู้กายบังอาบทักเตยสไลส์อาดไลวิดีโออัดไปอัตโนบประยมันจีจันประหายจีบานสกอไฮสไลส์อาดขมายมันเนี้ยจีเนี่ยแขกบัดดมบงได้อานิยายบันท้าสะอาดลมดับดาราคือจีเนี่ยรถตกบ่ายบ่มรายឲ្យពួកអ្នកមានឲ្យពួកអ្នកមានអ្នកមានមកវាយវាយកូនកូលនៅក្នុងប្រទេសថៃដែលតែងឡាយវីដេអូឆ្លុះគ្នាជាមួយប្រុសប្រុសដែលប្រតិកម្មចំពោះរឿងថាចំពោះរឿងការស្លៀកពាក់របស់នាងនិងក៏ដូចជានាងនិយាយការពិតឥតខ្វល់ពីភាពអៀនខ្មាសសោះឡើយស្រីស្អាតរូបនេះតែងធ្វើឲ្យប្រុសប្រុសសប្បាយសប្បាយភ្នែកខណៈនាងឡាយវីដេអូស្ថិតក្នុងសម្លៀកបំពាក់សិចស៊ីលេចលើលេចក្រោមប៉ុន្តែទន្ទឹមនោះនាងក៏ជេរមិនប្រណីមាត់ផងដែរទៅកាន់អ្នកខមមិនចូលចិត្តបងអាប់ជាពិសេសថានាងខ្ទើយនោះទោះជាយ៉ាងណាក៏មានអ្នកស្រឡាញ់ចូលចិត្តច្រើនផងដែរព្រោះថាទោះជានាងស្លៀកសិចស៊ីនិយាយចំអេះចំអាត្រង់ត្រង់ចំពោះគេខ្មាររបស់មនុស្សស្រីក៏ដោយតែនាងតែងបង្អាប់នៅការអប់រំព្រៀនប្រដៅដល់មនុស្សស្រីទាំងឡាយកុំយកប្តីគេព្រោះថាវានាំបាបកម្មឬអាចអស់ជីវិតខ្លួនឯងក៏ថាបាននឹងអាចកម្មពៀឆ្លងដល់កូនកូនរបស់ខ្លួនទៀតផងនាងក៏បានបញ្ជាឲ្យបងប្អូនដឹងថានាងធ្វើការជាស្រីលក់បាយអញ្ចឹងមែនតែនាងមិនខ្វល់មនុស្សប្រុសប្រុសជាច្រើនសុំស្រឡាញ់ទេតែនាងអត់យកដោយសារតែនាងបានឆ្លងកាត់អស់ហើយអ្វីឈឺចាប់អស់ហើយតែទោះជាយ៉ាងណានាងពុំធ្វើជាស្រីការ៉ាអូខេឲ្យគេស្ទាបច្របាច់តាមអំពើចិត្តនោះឡើយព្រោះនាងមានដៃជើងប្រាសមត្ថភាពខ្លួនឯងក៏អាចមានលុយធីបបានដូចគ្នាដែរសំខាន់ឲ្យតែមាត់ពូកានិយាយយកចិត្តជាមួយភ្ញៀវចាអត្តបទនេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចាសូមអរគុណសូមជម្រាបលា